ស្វាគមន៍មកកាន់ឆាណែលអេសអឹមរៀនខុកឃើញថ្ងៃនេះពួកយើងទៅបីនាក់មកអាំងត្រីម្ដងជួយជាមួយនឹងម្ជូរស្វាយពួកយើងមានគ្រឿងផ្សំដូចជាអំបិលស្ករសទឹកត្រីប៊ីចេងខ្ទឹមសខ្ទឹមក្រហមម្ទេសនិងស្លឹកជីជាដំបូងយើងលាងត្រី
tập trái bị chén có xó rồi hai ta dân chấp đám hộ ca chô tốt xin video bọc nhóm chúc nghe video cry bye bye.